សួស្តីបងប្អូនអ្នកគ្នាបាទហើយនេះយើងមក review អំពីបន្លែធម្មជាតិរបស់យើងបាទបងប្អូនខ្លះប្រកាសជាស្គាល់ហើយសម្រាប់ស្ពីនេះស្ពីនេះភាគច្រើនបងប្អូនគេហៅថាស្ពីឈ្មោះអ្វីដែរចំណែកខ្ញុំខ្ញុំហៅថាស្ពីទឿបាទការស្ពីទឿនេះយើងអាចយកទៅធ្វើម្ហូបបានច្រើនមុខក៏បងប្អូនបាទយើងយកទៅឆាក៏បានយើងយកទៅស្ងោរក៏បានធ្វើស៊ុបក៏បាន តើបងប្អូនចូលចិត្តស្ពីទឿនេះដែរទេបាទសម្រាប់ខ្ញុំខ្ញុំចូលចិត្តស្ពីទឿបាទស្ពីទឿនេះបាទការបរិភោគនិងការធ្វើម្ហូបគឺឆ្ងាញ់មែនទែនពិសេសជាងគេគឺយើងយកទៅឆាបាទមិនថាឆាសាច់គោឬក៏ឆាសាច់ជ្រូកបាទយើងធ្វើបានច្រើនមែនទែនបាទចំណែកស្ងោរវិញយើងអាចយកទៅស្ងោរជាមួយនឹងឆ្អឹងចំណីជ្រូកបាទស្ងោរជាមួយនឹងសាច់ជ្រូក អ្វីអ្វីក៏អាចធ្វើបានដែរបងប្អូនបាទសំខាន់គឺបងប្អូនដែលគាត់ចេះស្លគឺគាត់ចេះប្រើប្រាស់ហើយជាមួយស្ពីទឿបាទក្នុងការបញ្ចូលសម្លេងនេះបើមានកន្លែងណាខុសឆ្គងឬក៏មានបញ្ហាអ្វីមួយសូមបងប្អូនកាន់ទីអភ័យទោសផងបាទបងប្អូនមកមុនមកក្រោយកុំភ្លេចជួយឲ្យមេ like បាទឬក៏ចុចជាវខាងក្រោមវីដេអូដាក់សញ្ញាកណ្ដឹងនឹងបានវីដេអូថ្មីថ្មីៗចែកនៅលើវីដេអូខ្ញុំបាទចឹងអាសម្រាប់ ស្ពីទឿនេះបាទក្នុងការធ្វើម្ហូបគឺបានច្រើនមុខបាទសម្រាប់បងបងដែលគាត់យកទៅឆាយកទៅស្ងោរគឺត្រូវហើយជាមួយការស្ងោរជាមួយស្ពីទឿបាទចឹងអាវីដេអូយើងគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទសូមអរគុណសូមគោរពលាបងប្អូនមកមុនមកក្រោយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងបាទអរគុណច្រើន។